ម្រាបសួរពួកម៉ែបងប្អូនជនរួមជាតិទាំងអស់បាទទាំងចាស់ទាំងក្មេងបាទថ្ងៃនេះខ្ញុំចង់បង្ហាញពីទឹកឃ្មុំសុទ្ធឬមិនសុទ្ធបាទទឹកឃ្មុំសុទ្ធឬមិនសុទ្ធយើងមិនចាំបាក់ព្រួយបារម្ភទេយើងទិញមកពីអ្នកលក់ភ្លាមភ្លាមហាក់បីដូចជាមើលមិនដឹងប៉ុន្តែខ្ញុំខកបំណងនៅពេលដែលអ្នកលក់ថាសុទ្ធហើយខ្ញុំក៏ជួយទិញគាត់បាទគាត់ប្រាប់ថាគាត់យកពីលើប្រាសាទនៅដើមឈើនៅជិតប្រាសាទណាបាយ័នឬក៏អំពីក្តីខណ្ឌអញ្ចឹងទៅគាត់ប្រាប់យើងណាដោយសារគាត់ចង់បានឲ្យយើងជួយទិញគាត់ប៉ុន្តែខ្ញុំមិនសំខាន់ណានេះទេខ្ញុំសំខាន់មើលឃើញការលក់ពីបានគាត់គឺធ្វើយើងអាណិតស្នោះបាទគាត់មកលក់ប្រៀបដូចអង្វរយើងទិញខ្ញុំទិញ3ដបនេះ3ដបអ៊ីតាល់នេះ3ដបឥឡូវខ្ញុំប្រើអស់មួយដបហើយនេះសល់មួយដបថាសល់មួយដបព្រោះអានេះវាអស់តិចអានេះអស់តិចបានចឹងប្រហែលដបនេះគឺទឹកឃ្មុំមិនសុទ្ធហេតុអីមិនសុទ្ធដំបូងឡើយខ្ញុំយកទៅដាក់ក្នុងទូទឹកកកក្នុងទូទឹកកកគឺខ្ញុំដាក់ទូខាងទឹកកកឯលើបានថាអវិកោប៉ុន្តែវាមិនកកទេទឹកឃ្មុំនេះនៅស្អិតជាប់នឹងដបអត់កកទេដោយសារវាមិនចិនចេញអារបៀបថាមិនសុទ្ធដល់ពេលខ្ញុំយកទឹកឃ្មុំនេះយកមកដាក់នៅណាយកមកដាក់នៅទូខាងក្រោមបានទូទឹកកកណាបើថតវាខាងក្រោមខ្ញុំសង្កេតឃើញថាទឹកខ្មុំប្រែពើប្រែពើទៅពើសបាទប្រែពើទៅពើសខ្ញុំទុករយៈពេល1ខែនៅតែពើសដដែលបាទប្រែពើសនេះសសបន្តិចនេះសសនេះដោយសារខ្ញុំយកមកដាក់ផ្នែកខាងក្រៅទូទឹកកកចោលរយៈពេល1ខែអញ្ចឹងវារលាយពាកសសចេញទៅវាចេញទៅពើរៀងដូចទឹកឃ្មុំដែរប៉ុន្តែដែលលក្ខណៈសំខាន់ហ្នឹងគឺខាងក្រោមនេះខាងក្រោមនេះខាងក្រោមនេះបងប្អូនមើលខាងក្រោមនេះមានសន្តានវាខុសបានន័យថាមិនដឹងពីគេដាំទឹកស្ករមិនដឹងថាគេដាក់យ៉ាងម៉េចទេប៉ុន្តែមានកំណកក្រាមខាងក្រោមអញ្ចឹងមើលខ្ញុំផ្អៀងឲ្យមើលយើងមើលនេះទឹកយើងទឹកប៉ុន្តែវាសុទ្ធមិនសុទ្ធគឺខ្ញុំដាក់ខ្ញុំថាមិនសុទ្ធហើយព្រោះរយៈពេល3ខែដែលខ្ញុំទិញទឹកខ្ញុំនេះបងប្អូនមើលនេះគឺតែកំណកកំណកនេះមកណេះកំណកក្រាមហើយទីត្រឹមនេះមកណេះគឺទឹកព្រាវវាលក្ខណៈដូចទឹកខ្មុំណែប៉ុន្តែមិនឥឡូវខ្ញុំឈប់ប្រើហើយខ្ញុំឈប់យកមកប្រើប្រាស់ហើយចំណាយលុយ 230,000
មកទិញទឹកខ្មុំវាមិនជាស្ដាយប្រមាណទេសំខាន់យើងចង់បានរបស់ពិតហើយចង់បានពាក្យសម្ដីពិតពីអ្នកលក់បានអ្នកលក់បោកប្រាស់យើងឈប់ទិញអ្នកលក់ដែលមិនស្មោះត្រង់ជាមួយអ្នកទិញណាគឺយើងឈប់ទិញហើយយើងចំណាំមកបើថាគិតលក់យើងកុំទិញថ្ងៃក្រោយនេះបងប្អូនអ្នកកណ្ដាលខ្ញុំទុកពេលមួយខែគឺឡើងណក់ណក់នេះណាមកលើដាក់អីចេះណក់នេះបាទណក់នេះឯងបាទណក់នេះជាកំណក់មួយដែលបងបងប្អូនមើលណាបាទវាអាចវាជាស្កោឬយ៉ាងម៉េចខ្ញុំមិនដឹងដែរណាមិនដឹងទេប៉ុន្តែរឹងជាប់នឹងបានដល់ណាដែលខ្ញុំយកចេញពីទូទឹកកកមកគឺដាក់ទុកខាងក្រៅទៅមកវារលលីទៅសភាពដើមខ្លះខ្លះទៅដើមខ្លះហើយក៏នៅអានេះកំណត់បាទនៅខ្ញុំណោណោណាណោអឺខ្ញុំមានទឹកខ្មុំសុទ្ធកន្លះលីត្រខ្ញុំទិញមក100,000 ដុល្លារបើច្រឡំ100,000 ដុល្លារសំទោសខ្ញុំទិញមកតែ100,000 រៀលណា100,000 រៀលទេកន្លះលីត្រខ្ញុំទៅយកកន្លែងផ្ទាល់ពីកន្លែងតែគេយកតែខ្ញុំសុំចែកគេក៏បីសុទ្ធប៉ុណ្ណាខ្ញុំទិញកន្លះលីត្រហ្នឹង100,000 រៀលសូមឲ្យតែគេផ្ទាល់ឃើញជាក់ស្ដែងគេកំពុងរៀបចំយកហើយនឹងណារៀបចំដាក់ដបឲ្យខ្ញុំបាទអានេះមិនសុទ្ធទេនេះដប2នេះគឺអត់សុទ្ធទេអត់សុទ្ធទាំង2ណាសុទ្ធទាំង2មកនេះនេះអត់សុទ្ធទេបាទអត់សុទ្ធទឹកខ្មុំអត់សុទ្ធខ្មុំអត់សុទ្ធទេហើយសូមបងប្អូនមុនទិញសូមប្រុងប្រយ័ត្នឲ្យច្បាស់បាទ1លីត្រ100,000 200,000អីចឹងស្ដាយលុយខ្លះទៅបាទបើយើងទិញខុសណាយើងក៏មិនដឹងស្នោះទៅពេកអានេះខ្ញុំមិនដឹងស្នោះគាត់ទីទិញគាត់អស់ប៉ុន្តែ200,000ដែរច្រើនទៅ300,000ណាបាទហើយមិនទិញតែប៉ុណ្ណេះទេទិញរហូតដល់3ដបវិតាល់ធំផលិតខ្លះអញ្ចឹងបូទៅអានេះ1លីត្រខ្លះបូណានេះ1លីត្រខ្លះវា3លីត្រ4លីត្រខ្លះណា4លីត្រខ្លះបាទបងប្អូន4លីត្រខ្លះគឺដល់4លីត្រ1លីត្រ100,000 2លីត្រ200,000ណា3លីត្រ300,000ណាអញ្ចឹងក៏លក់ឲ្យខ្ញុំត្រឹមតែ300,000ឬ250,000ទេគាត់មកខ្ញុំមានវត្ថុពិតឲ្យបងប្អូនមើលមួយទៀតគឺទឹកខ្មុំពិតដែលខ្ញុំទិញដបខ្ញុំទៅយកឲ្យនេះបងប្អូនវត្ថុពិត
ណាទៅប៉ិតខ្ញុំទិញមករយៈពេលចូលជិត2ខែជាងហើយអូទិញមកនេះមកដបនេះ100,000ដបហ្នឹង100,000ណាខ្ញុំឲ្យគេស្បូតចេញពីបង្គងក្បាលទឹកហើយដាក់ក្នុងដបហើយអ្នកលក់ប្រាប់ថាបើវិចខ្ចប់ក្នុងដបកុំដាក់កូនកូនខ្មុំតូចតូចនោះមិនឲ្យដាក់ចូលទេដើម្បីទុកយូរទៅវាស្អុយណាអញ្ចឹងគឺអត់ឲ្យដាក់ទេរយៈពេលជិតណា2ខែជាងហើយបងបងប្អូនមើលនេះទឹកខ្មុំសុទ្ធណាមើលស្ថានភាពរាវរៀងស្អាតណាអត់មានកំណកអីនៅក្រោយទេមានកំណកអីនៅពីក្រោមទេបាទទុកចោលយូរដូចគ្នាបាទនេះបងប្អូនមើលណាអ្នកខ្លះគេពិសោធន៍ផ្សេងអ្នកខ្លះពិសោធន៍ផ្សេងខ្ញុំមិនដឹងទេប៉ុន្តែខ្ញុំសង្កេតមើលទឹកខ្ញុំនេះខ្ញុំទិញទាំងពីរលើកនេះនេះលើកទី1មួយកំណកបាទមួយកំណកខ្ញុំទិញលើកទី2បាទទិញនៅខាងខ្ញុំដងរែកនេះអ្នកយកខ្ញុំនៅក្នុងរែកដងរែកណាអីគេគេលក់ឲ្យខ្ញុំប៉ុណ្ណេះ100,000មិនពេញទេតែខ្ញុំប្រើជីកអស់ហើយហើយជីកអស់ហើយខ្ញុំដាក់ជាមួយទឹកក្តៅផឹកតិចតិចពេលព្រឹកអញ្ចឹងដើម្បីសុខភាពយើងល្អតោនអ៊ុនញ៉ាំល្មមជំនួសកាហ្វេបាទនេះជាទឹកខ្មុំសុទ្ធមួយនេះជាទឹកខ្មុំមិនសុទ្ធដោយសារមានកំណកក្រាមហើយនឹងទឹករបស់វាខុសធម្មតាទឹកខ្មុំសុទ្ធមើលណាមើលបាទបាទអញ្ចឹងអរគុណអរគុណពួកម៉ែបងប្អូនដែលតាមដានវីដេអូនេះសង្ឃឹមថាបានទទួលបទពិសោធន៍ដូចខ្ញុំបាទជំរាបលាដែលលោកអ្នកកំពុងបានអានបានមើលស្ដាប់ការនិយាយរបស់ខ្ញុំ